អញ្ញាធោខេត្តប្រស័យអនុបានបញ្ជាជាបន្ទាន់ឲ្យក្រុមហ៊ុនសាងសង់និងម្ចាស់អគារចំនួន2កន្លែងឲ្យបញ្ឈប់ការសាងសង់និងរុះរើចេញជាបន្ទាន់ការបញ្ជានេះធ្វើឡើងក្រោយពីអញ្ញាធោខេត្តអះអាងថាអគារនោះសាងសង់ឡើងដោយខុសច្បាប់ខុសបច្ចេកទេសនិងមានភាពបាក់ស្រុតព្រមទាំងប្រេះស្រាំនៅផ្នែកខ្លះផងដែរទំព័រ Facebook របស់រដ្ឋាភិបាលខេត្តប្រស័យអនុនៅថ្ងៃនេះបានឲ្យដឹងថាកាលពីថ្ងៃម្សិលមិញអាជ្ញាធរខេត្តប្រស័យអនុបានបើកកិច្ចប្រជុំស្ដីពីសំណង់អគារស្រុតនិងប្រេះស្រាំត្រីតក្នុងក្រុងប្រស័យអនុជាបន្ទាន់មួយជាមួយម្ចាស់សំណង់ចំនួន2ក្នុងនោះសំណង់របស់ជនជាតិចិនលោក Zhu Fuping បានមានទីតាំងស្ថិតក្នុងភូមិ4សង្កាត់4ក្រុងប្រស័យអនុគឺមានភាពស្រុតនិងប្រេះស្រាំដោយឡែកអគារសំណង់របស់លោក Ma Shundi ស្ថិតនៅភូមិ3សង្កាត់លេខ2ក្រុងប្រសេអនុមានភាពត្រេតខ្លាំងអភិបាលខេត្តប្រសេអនុលោកគួចចម្រើនអះអាងថាដោយមើលឃើញពីផលប៉ះពាល់ធ្ងន់ធ្ងរនៃគុណភាពសំណង់ទាំងពីរនេះអាជ្ញាធរខេត្តមិនអនុញ្ញាតឲ្យដំណើរការសាងសង់និងដាក់ឲ្យប្រើប្រាស់នោះឡើយព្រោះវាអាចបង្កហានិភ័យដល់ពលរដ្ឋក៏ដូចជាបុគ្គលិកបម្រើការងារនៅក្នុងអគារនោះផងដែរលើសពីនេះទៅទៀតអភិបាលខេត្តរូបនេះក៏បានណែនាំឲ្យម្ចាស់អគារទាំងពីរត្រូវចូលរួមរុះរើសំណង់របស់ខ្លួនជាបន្ទាន់ដើម្បីបញ្ជាបញ្ហាណាមួយកើតឡើងជាបន្តទៀតជាមួយគ្នានេះម្ចាស់សំណង់អគារជនជាតិចិនទាំងពីរនោះយល់ព្រមរុះរើសំណង់របស់ខ្លួនភ្លាមៗប៉ុន្តែស្នើសុំរដ្ឋបាលខេត្តជួយសិក្សាបច្ចេកទេសនិងលិខិតអនុញ្ញាតសាងសង់វិញនិងសុំពន្យារពេលកិច្ចសន្យាតម្លៃនៃការជួលដីរបស់ពួកគាត់ផងក្រៅពីបញ្ជាឲ្យរុះរើអាជ្ញាធរខេត្តក៏បានចេញសេចក្តីជូនដំណឹងឲ្យពលរដ្ឋរស់នៅក្បែរតំបន់អគារដែលមានសភាពត្រេតត្រូវនាំគ្នាជំលៀសចេញជាបន្ទាន់ព្រោះសំណង់អគារនោះត្រូវបានមន្ត្រីបច្ចេកទេសនៃក្រសួងដែនដីពិនិត្យឃើញថាសំណង់មានហានិភ័យខ្លាំងកាលពីថ្ងៃទី22មិថុនាអគារវិនិយោគរបស់ជនជាតិចិនមួយកន្លែងនៅក្រុងប្រស័យអនុកំពស់7ជាន់ត្រូវបានបាក់រលំបណ្ដាលឲ្យពលរដ្ឋខ្មែរចំនួន28អ្នកស្លាប់និង26អ្នកទៀតរងរបួសធ្ងន់និងរបួសស្រាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសក្នុងគ្រាប្រតិបត្តិការជួយសង្គ្រោះនិងរុករកជនរងគ្រោះពេលនោះថាការបាក់អគារពេលនោះគឺជាសោកនាដកម្មរបស់ជាតិហើយលោកក៏បានបញ្ជាឲ្យលោកជាសភារាត្រូវធ្វើការងារនេះជាបន្ទាន់ដោយត្រូវណែនាំទៅសំណង់ដែលសាងសង់ទាំងអស់នៅខេត្តនេះត្រូវផ្អាកជាបន្ទាន់ហើយរងចាំការត្រួតពិនិត្យគុណភាពស្របច្បាប់និងបច្ចេកទេសជាមុនសិនលោកហ៊ុនសែនបានសន្យាពេលនោះថានឹងមិនបណ្តោយឲ្យមានសោកនាដកម្មបែបនេះកើតឡើងនៅកម្ពុជាទៀតឡើយ Thank you.